ពេលវេលាពិតជាដើរលឿនមែនទែនចារយៈពេល2ឆ្នាំដែលខ្ញុំបានលាឈប់ពីការងាររបស់ខ្ញុំតើអ្នកនរគ្នាធ្លាប់សម័យដែរទេថាអាចមានឱកាសសេលរយៈពេល20ទៅ30ឆ្នាំretire មុនអាយុហើយមានពេលវេលានៅជំវិញកូនកូនដូចគ្នារកចំណូលពីផ្ទះស្របច្បាប់ជាមួយនឹងអាជីវកម្ម Digital គឺអ្នកនរគ្នាអាចធ្វើបានខ្ញុំចិន្តារស់នៅក្នុងប្រទេសកាណាដាជាមួយនឹងកូន3នាក់ហើយនិងគ្រួសាររបស់ខ្ញុំខ្ញុំបានចាប់ផ្ដើមអាជីវកម្មនេះរយៈពេល2ឆ្នាំជាងហើយហើយដោយសារតែអាជីវកម្មនេះទើបធ្វើឲ្យខ្ញុំមានឱកាសបាននៅផ្ទះជាមួយកូនកូនហើយរកចំណូលមិនតែប៉ុណ្ណោះអាចសងគុណឪពុកម្ដាយរបស់ខ្ញុំដែលនៅស្រុកខ្មែរមិនតែប៉ុណ្ណោះគឺខ្ញុំបាន build legacy ដែលជាអាជីវកម្មទុកឲ្យកូនកូនរបស់ខ្ញុំបានទៀតប្រសិនបើអ្នកជាលោកប៉ាអ្នកម៉ាក់ដែលមានមហិច្ឆតាចង់ធ្វើអ្វីដែលល្អប្រសើរទុកឲ្យកូនកូនមិនតែប៉ុណ្ណោះចង់ផ្ដល់ឱកាសឲ្យខ្លួនឯងធ្វើការងាយស្រួលជាងមុនចា៎អាចផ្ញើសារមកខ្ញុំឬ comment នៅក្រោមវីដេអូនេះ។